ងាកទៅមើលរឿងមួយទៀតដែលជារឿងមួយគេហៅថាថាក្តៅក្តៅតាន់ហេតុការណ៍បាទគាត់ថាវាបានរយាលតាំងបន្តិចមែនក៏ប៉ុន្តែវាជារឿងក្តៅកម្ដៅមួយដែលបងស្រីរបស់សម្ដេចដេជោហ៊ុនសែនហួសចិត្តបាទថាស្រុកខ្មែរសម្បូរអង្ញាដើរប្លន់ដីរាសបាទអញ្ចឹងក្នុងនោះក៏មានមួយចំនួនតូចនោះឯងបាទដែលអង្ញាមួយចំនួនតូចនោះឯងបាទហើយក្នុងនោះក៏យើងធ្លាប់ដឹងដែរអង្ញាស្រីចន្ទថនក៏គាត់បានខមមិនដែរគាត់ថាបើមានលុយហើយទុកមាត់ស៊ីមွန်បាទទុកគេថាទុកលុយស៊ីមွန်បាទគាត់បាននិយាយអញ្ចឹងតែគាត់បានសរសេរអញ្ចឹងទុកលុយស៊ីមွန်បានន័យថាសូមឲ្យអង្ញានោះគឺអង្ញាមួយចំនួនដែលនៅប្រព្រឹត្តខុសនោះឲ្យដកខ្លួនចេញពីអំពើអបាយមុខទាំងនោះទៅបាទយកលុយទៅទិញមွန်ហូបឲ្យឆ្ងាញ់វាប្រសើរជាងទៅនាំមានបញ្ហាចា៎ដោយមើលឃើញអង្គើអយុធធរលោកស្រីហ៊ុនស៊ីណាតដែលគេស្គាល់ថាជាប្អូនស្រីរបស់សម្ដេចអគ្គនាយកអីអគ្គនាយកបាទសំទោសបាទសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានទៅសេសាមួយបង្ហោះតាមទំព័រសង្គមរបស់លោកស្រីបាទដែលថាហួសចិត្តត្បិតស្រុកខ្មែរសម្បូរអង្ញាដើរប្លន់ដីរាសអង្ញាដើរលុបបង់អង្ញាដើរលុបសមុទ្រហើយអត់មានទោសទៀតបើរាសតូចតាចវិញគ្រាន់តែចាក់ដីខ្សាច់នៅជាប់នឹងផ្លូវផ្នែកអស់លោកឃើញផ្លែតហើយអូកផ្លឹកបាទឃើញព្រាមហើយអូកផ្លែតបាទអញ្ចឹងលក្ខណៈដែលសំខាន់នោះគឺអស់លោកមើលឃើញតែរាសតូចតាចតែប៉ុណ្ណោះប៉ុន្តែបើអង្ញាធំធំចាក់លុបដឹកទាំងឡានអស់លោកអត់ហ៊ានទៅប្រក្រាបបាទមិនអត់ហ៊ានទេមិនទៅប្រក្រាបមិនទៅហ្មងបាទសហសហការយ៉ាងល្អទុកឲ្យកើតឡើងបាទយ៉ាងល្អតាមរយៈ Facebook របស់លោកស្រីហ៊ុនស៊ីណាតបានសរសេរបង្ហោះនៅលើបណ្ដាញសង្គមកាលពីថ្ងៃទី21ខែតុលាឆ្នាំ2018កន្លងមកថាជំរាបសួរពុកម៉ែបងប្អូនកូនក្មួយក្នុងខេត្តសៀមរាបនិងពុកម៉ែបងប្អូនកូនក្មួយមិត្តរួម Facebook ក្នុងកម្ពុជានិងរលឹកអ្នកទីជនិតថ្ងៃនេះក្រៅពីដំណេកភ្លៀងមើលឃើញខេត្តសៀមរាបមុនគេរឿងអង្ញាប្លន់ផ្លូវសាធារណៈនិងដីប្រជាពលរដ្ឋ185គ្រួសារអញជាម្ចាស់ណាព្រះជាម្ចាស់ហើយអ្វីក៏សម្បូរអង្ញាដើរប្លន់ដីរៀនលុបបង់លុបសមុទ្របាទហើយអត់មានទោសទៀតបើរៀនវិញចាក់ដីខ្សាច់នៅជាប់ផ្លូវភ្នែកអស់លោកឃើញផ្លែតអូកោព្រាមឃើញព្រាមអូកោផ្លែតអញ្ចឹងហើយបានជាគេចង់ធ្វើអង្ញាស្រួលដើរប្លន់ដីអត់មានទោសតែក៏មានអង្ញាខ្លះគាត់មិនប្រព្រឹត្តបាទធូរថ្លៃដែរបាទនេះចំណុចដែលយើងលើកយើងមិញហើយឥឡូវលោកស្រីជំទាវក៏គាត់បានមានប្រសាសន៍ជាងដែរបាទលោកស្រីណាបាទរឿងខែសៀមរាបនេះបាទខ្ញុំទុកចិត្តលើអេដាមជាសភារាគាត់មិនទុកឲ្យរៀសអត់ដីនៅទេម្យ៉ាងទៀតខ្ញុំចងចាំសម្ដីរបស់គាត់មួយឃ្លាថាអ្នកយកដីរៀសកុំនិយាយឆ្លើយខ្ញុំឆ្លើយជាងបាទបាទលោកស្រីហ៊ុនស៊ីណាតបានសរសេរបង្ហោះនៅលើបណ្ដាញសង្គមថ្ងៃទី21ខែតុលាឆ្នាំ2018ថាជំរាបសួរពុកម៉ែបងប្អូនកូនក្មួយក្នុងខែសៀមរាបបាទរឿងនេះដែរទេបាទតែអ្វីដែលសំខាន់គឺលោកស្រីចង់បញ្ជាក់ថាសម្បូរអង្ញាដើរប្លន់ដីរាសលុបបង់លុបសមុទ្រហើយអត់មានទោសបាទហើយបើរាសវិញគ្រាន់តែចាក់ដីខ្សាច់មកឡាននៅជាប់ផ្លូវហ្នឹងផ្នែកអស់លោកមន្ត្រីរាជការអ្នកក្រមជាតិនោះមើលឃើញបាទហើយអូកោភ្លាមហ្មងបានន័យថាមករោរឿងបាទចឹងហើយបានគេចង់ធ្វើអង្ញាហ្នឹងបាទស្រួលចឹងបាទបាទតែអ្វីដែលមានតែក៏មានអង្ញាគាត់មិនប្រព្រឹត្តចឹងដែរបាទនេះចិត្តប្រព្រឹត្តទូថ្លៃបាទហើយក្នុងនោះបាទអ្វីដែលសង្កត់ធ្ងន់នោះគឺលោកស្រីគាត់និយាយអញ្ចឹងគឺក៏ដូចជាគណិតបរិះដែរបាទបានគិតហើយថាអ្វីដែលមិនសោះនៅតែអង្ញាមួយចំនួននៅតែប្រព្រឹត្តបាទនៅតែក៏ឃ្លឿនដូចជាខ្ញុំនិយាយមិញអញ្ចឹងក្នុងរឿងប្រៃឈើហ្នឹងបាទគឺចេះប្រើលុយឲ្យវាថ្លៃធូរបាទកុំប្រើលុយឲ្យទៅធូរថ្លៃបាទបាទតែប្រើធូរថ្លៃមនុស្សមកប្រភេទធូរថ្លៃអញ្ចឹងអង្ញាធូរថ្លៃនឹងមួយចំនួននឹងបានធ្វើអង្ញាដែលមានតម្លៃហ្នឹងធ្លាក់អោនភាពមកដូចគ្នាឲ្យទៅលើពាក្យអង្ញាគេថាសត្វពលមនុស្សធូរថ្លៃហ្មងបាទ